ទាំងផ្នែកបច្ចេកទេស
ទីផ្សារធនធានហេរញ្ញវត្ថុដើម្បីទ្រទ្រង់និងអភិវឌ្ឍអាជីវកម្មរបស់ពួកគាត់នោះលោកក៏បានសហការយ៉ាងមុតមាំជាមួយដៃគូជាច្រើនដើម្បីរៀបចំឲ្យមានអង្គសិក្ខាសាលានេះឡើងលោកសង្ឃឹមយ៉ាងមុតមាំថា សហគ្រាសធុនតូចនិងមធ្យមដែលមានវត្តមាននៅក្នុងអង្គសិក្ខាសាលាថ្ងៃនេះនឹងយកចិត្តទុកដាក់ក្នុងការស្ដាប់រៀនសូត្រនៅចំណេះដឹងថ្មីៗបន្ថែមទៀតពីអង្គសិក្ខាសាលាហើយក្រោយពីបានទទួលការបណ្ដុះបណ្ដាលក្នុងកម្មវិធីពេញមួយថ្ងៃនេះសហគ្រាសធុនតូចនិងមធ្យមទាំងអស់នឹងទទួលបានចំណេះដឹងថ្មីបន្ថែមទៀតដើម្បីពង្រឹងសមត្ថភាពរបស់ខ្លួនក្នុងការអភិវឌ្ឍការងារធុរកិច្ចរបស់ខ្លួនកាន់តែរីកចម្រើនថែមទៀត លោកកៅរដ្ឋីប្រធានសាខាសម្ព័ន្ធសមាគមសហគ្រាសធុនតូចនិងមធ្យមខេត្តពោធិ៍សាត់មានប្រសាសន៍ថាវិស័យសហគ្រាសធុនតូចនិងមធ្យមកម្ពុជាគឺជាឆ្អឹងខ្នងនៃការអភិវឌ្ឍសេដ្ឋកិច្ចជាតិដែលត្រូវការជាចាំបាច់ឲ្យប្រមុខរាជរដ្ឋាភិបាលនិងគ្រប់ស្ថាប័នពាក់ព័ន្ធទាំងអស់ជួយជ្រោមជ្រែងកិត្តគូទាំងផ្នែកហិរញ្ញវត្ថុបច្ចេកទេសនិងទីផ្សារធ្វើយ៉ាងណាឲ្យផលិតផលមានគុណភាពខ្ពស់តម្លៃដើមទ
ដោយសារសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាបច្ចុប្បន្នមានបញ្ហាប្រឈមច្រើនហើយម្ចាស់សហគ្រាសមួយចំនួនចំណេះដឹងរបស់ពួកគាត់នៅមានកម្រិតដែលធ្វើឲ្យពួកគាត់ពិបាករៀបចំគ្រប់គ្រងហិរញ្ញវត្ថុឲ្យមានប្រសិទ្ធភាព ផលិតផលពួកគាត់នៅមិនទាន់សមស្របនឹងទីផ្សារជាដើមជាពិសេសទូទាត់នោះវិស័យសហគ្រាសធុនតូចនិងមធ្យមភាគច្រើនមិនអាចទាន់ចេះរៀបចំឯកសារផ្សេងៗបាននោះទេដែលជាហេតុធ្វើឲ្យពួកគាត់មិនមានលទ្ធភាពក្នុងការទទួលបានហិរញ្ញវត្ថុដើម្បីពង្រីកអាជីវកម្មបន្ថែមទៀតដោយសារកត្តាទាំងនេះហើយសម្ព័ន្ធសមាគមសហគ្រាសធុនតូចនិងមធ្យមកម្ពុជាបានគៀងគរថវិកាជាមួយក្រុមហ៊ុនមិត្តហ្វូនធនាគារឯកទេសវីង អង្គការដំណាក់ភៀបកម្ពុជាធនាគារព្រីនក្រុមហ៊ុន BS Land and Home និងដៃគូជាច្រើនទៀតដើម្បីក្រុងនឹងរៀបចំសិក្ខាសាលាទូទាំង23រាជធានីខេត្តក្រុងជូនសហគ្រាសធុនតូចនៅមធ្យមដោយមិនយកកម្រៃក្នុងគោលបំណងឲ្យពួកគាត់យល់ដឹងអំពីការរៀបចំផែនការអាជីវកម្មផែនការហិរញ្ញវត្ថុក៏ដូចជាការធ្វើផលិតផលរបស់ពួកគាត់សមស្របទៅនឹងទីផ្សារទាំងតម្លៃនិងគុណភាពហើយក៏ដើម្បីជំរុញក្នុងការទទួលបានហិរញ្ញវត្ថុដើម្បី ពង្រីកអាជីវកម្មផងដែរជាពិសេសហិរញ្ញវត្ថុនិងមធ្យមអាយដមបណ្ឌិតម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តមានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើវិស័យសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាដែលបានយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធទាំងអស់ក្នុងការលើកទឹកចិត្តដល់សហគ្រិនទូទាំងប្រទេសបង្កើតផែនការយុទ្ធសាស្ត្រទ្រទ្រង់ដល់វិស័យសហគ្រាសធុនតូចនិងមធ្យមតាមរយៈការផ្តល់ហិរញ្ញវត្ថុនិងដ
ដើម្បីពង្រឹងសមត្ថភាពសង្វាក់ផលិតកម្មឲ្យមានគុណភាពតាមលក្ខណៈស្តង់ដារទីផ្សារអន្តរជាតិបង្កើនប្រាក់ចំណូលកាត់បន្ថយភាពក្រីក្ររបស់ប្រទេសជាតិនិងបង្កើតឱកាសការងារដល់កម្មករឲ្យមានការងារធ្វើនិងជំរុញវិស័យសេដ្ឋកិច្ចជាតិឲ្យមានការរីកចម្រើនជាលំដាប់ ឯកឧត្តមបានកោតសរសើរវិស័យឯកជនពាណិជ្ជកម្មនៅក្នុងខេត្តពោធិ៍សាត់យើងមានការសាមគ្គីគ្នាល្អណាស់បើកបេះដូងទូលាយចូលរួមនៃវប្បធម៌ចែករំលែកគឺអ្នកមានច្រើនជួយអ្នកមានតិចនិងអ្នកមានតិចជួយអ្នកអត់មានក្នុងឱកាសនោះក៏មានជូនបានសរសើរជូនវត្ថុអនុស្សាវរីយ៍គ្នាទៅវិញទៅមកនិងមានការថតរូបអនុស្សាវរីយ៍ផងដែរ នេះព្រឹកថ្ងៃទី2ខែកញ្ញាឆ្នាំ2020អាយដាមអធនិនអភិបាលខេត្តពោធិ៍សាត់ នឹងជាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តនិងលោកខូរីដាអនុប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តបានអញ្ជើញចុះសួរសុខទុក្ខនិងនាំយកអំណោយមនុស្សធម៌ចៃជូនដល់បងប្អូនប្រជាពលរដ្ឋងាយរងគ្រោះជនចាស់ជរាគ្មានទីពឹងស្ត្រីមេម៉ាយជនមានពិការភាពកុមារកំព្រាចំនួន76គ្រួសារគណៈដែលលោកពួកគាត់កំពុងរងផលប៉ះពាល់សេដ្ឋកិច្ចគ្រួសារយ៉ាងខ្លាំង ក្នុងអំឡុងពេលការរីករាលដាលនៃជំងឺកូវីដ-19ដោយមានការអញ្ជើញចូលរួមពីលោកអភិបាលស្រុកប្រធានមន្ទីរជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទសមាជិកសមាជិកាសាខាកាកបាទក្រហមខេត្តស្រុក
មេភូមិមេឃុំនិងបងប្អូនប្រជាពលរដ្ឋជាច្រើនអ្នកទៀតក្នុងបរិវេណវត្តថ្លុកដង្កោស្ថិតនៅឃុំផ្ទះរោងស្រុកតាឡូសែនជ័យ អាយដាមមកទៅនឹងប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បាននាំមកនៅប្រាសាទផ្ដាំផ្ញើរបស់សម្ដេចកិត្តិប្រិទ្ធបណ្ឌិតប៊ុនអរិនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលជាអ្នកចាកាលតែងតែបានយកចិត្តទុកដាក់ក្នុងការចោះជួយបងប្អូនប្រជាពលរដ្ឋគ្រប់ពេលវេលានៅគ្រប់មូលដ្ឋានដែលជួបការលំបាករាល់បញ្ហាផ្សេងៗនិងគ្រោះធម្មជាតិជាដើម ដោយមិនប្រកាន់ពូជសាសន៍ពណ៌សម្បុរនិងនានាការនយោបាយអ្វីឡើយទីណាមានការលំបាកទីនោះមានកាកបាទក្រហមកម្ពុជាអាយដាមមានប្រសាសន៍ទៀតថាមួយរយៈកាលនេះដោយសារជំងឺកូវីដ-19កំពុងរីករាលដាលទូទាំងពិភពលោកនិងនៅក្នុងប្រទេសរបស់យើងដោយឡែកខេត្តពោធិ៍សាត់ក្នុងចំណោមប្រជាជនសរុបជាង50ម៉ឺននាក់ពុំមាននរណាម្នាក់ឆ្លងនៅជំងឺកូវីដ-19 នោះទេ កត្តាទាំងអស់នេះអាស្រ័យដោយបងប្អូនប្រជាពលរដ្ឋយើងមានការប្រឹងប្រយ័ត្នខ្ពស់ស្ដាប់ការណែនាំរបស់ប្រមុខរាជរដ្ឋាភិបាលនិងអនុវត្តបានត្រឹមត្រូវតាមការណែនាំរបស់ក្រសួងសុខាភិបាលទើបយើងជៀសផុតពីជំងឺកូវីដ-19 នេះបើយើងភ្លេចក្រក្រនឹងដេញតាន់បើយើងភ្លេចសង្គ្រាមសង្គ្រាមនឹងកើតឡើងប្រទេសជាតិមានសុខសន្តិភាពពេញលេញនិងអភិវឌ្ឍលើគ្រប់វិស័យក្រោមការដឹកនាំរបស់សម្ដេចតេជោដែលលោកយកជីវិតទៅបដូរទៅប្រទេសជ
ដើម្បីឲ្យឆ្ងាយពីគ្រឿងញៀនលបែងស៊ីសងចូលរួមគ្រប់ច្បាប់ចរាចរណ៍ឲ្យបានខ្ជាប់ខ្ជួនដើម្បីសុវត្ថិភាពផ្ទាល់ខ្លួននិងអ្នកដទៃត្រូវប្រកបរបរបង្កបង្កើនផលចិញ្ចឹមសត្វដាំបន្លែជុំវិញផ្ទះបន្ថែមទៀត ដើម្បីឲ្យជីវភាពគ្រួសារកាន់តែប្រសើរឡើងក្រោមមកលុបនៃសន្តិភាពជាពិសេសរស់នៅស្អាតហូបស្អាតផឹកស្អាតនិងសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់មានការប្រុងប្រយ័ត្នខ្ពស់កុំធ្វេសប្រហែសឲ្យសោះនៅជំងឺកូវីដ-19 ពីព្រោះវាមិនទាន់ផុតរលត់នៅឡើយទេអំណោយដែលសាខាកាកបាទក្រហមកម្ពុជាខេត្តផ្ដល់ជូននាពេលនេះមានចំនួន70គ្រួសារ ដោយក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមី1កេសទឹកត្រី1យួរនិងថវិកា 20,000 រៀលផងដែរព្រឹកថ្ងៃទី1 ខែកញ្ញាឆ្នាំ 2020 ប្រជាពលរដ្ឋប្រមាណជាង 100 នាក់មកពីក្រុងពោធិ៍សាត់ ស្រុកកណ្ដៀង ស្រុកក្រគរ ស្រុកបាកានស្រុកភ្នំក្រវាញ ស្រុកវាវែង និងស្រុកតលូសែនជ័យ បានចូលមកកាន់សាលាខេត្តពោធិ៍សាត់ តាមការណាត់ជួបរបស់រដ្ឋបាលសាលាខេត្ត សូមឲ្យអាយ្យដំអភិបាលខេត្តពោធិ៍សាត់ ជួយដោះស្រាយបញ្ហាក្រៅប្រព័ន្ធតុលាការជូនពួកគាត់ បន្ទាប់ពីពួកគាត់មានចំនួនរ៉ាំរ៉ៃ ដោះស្រាយមិនចេញ និងរងនៅអំពើអយុត្តិធម៌ផ្សេងៗកន្លងមកនេះ តាមការដោះស្រាយជូនប្រជាពលរដ្ឋក្រៅប្រព័ន្ធតុលាការនេះ មិនមែនជារឿងថ្មីនោះទេ គឺចាប់តាំងពីអាយ្យដំបណ្ឌិតម៉ៅធុននបកកាន់ជាអភិបាលខេត្តពោធិ៍សាត់មកម្លេះ ដែលបានកំណត់យកថ្ងៃអង្គារនិងថ្ងៃសុក្រក្នុងវិសប្តាហ៍ក្នុងការដោះស្រាយបញ្ហានេះមកដល់ពេលនេះអាយ្យដំអភិបាលខេត្តបានដោះស្រាយនិងជួយសម្របសម្រួលបញ្ហាគ្រប់ប្រភេទជូនប្រជាពលរដ្ឋច្រើនករណីណាស់រាប់មិនអស់ទេដែលធ្វើឲ្យប្រជាពលរដ្ឋអស់ទុកកង្វល់និងគោរពស្រឡាញ់គ្រប់គ្រប់គ្នាមិនត្រឹមតែជួយសម្របសម្រួលនិងរកដំណោះស្រាយប៉ុណ្ណោះទេនៅពេលឃើញជនចាស់ជរាគ្មានទីពឹងស្ត្រីក្រីក្រមេម៉ាយកូនច្រើ
អភិបាលខេត្តឲ្យជួយសម្របសម្រួលនិងដោះស្រាយបញ្ហាជូនមកលើកឡើងនៅបញ្ហាប្រឈមជាច្រើនពិសេសទាក់ទងទៅនឹងទំនាស់ដីធ្លីដណ្ដើមគេតំណែលពីឪពុកម្ដាយរវាងបងថ្លៃប្អូនថ្លៃកូនចិញ្ចឹមជាមួយកូនបង្កើតអ្នករស់នៅមុនអ្នករស់នៅក្រោយទំនាស់ផ្លូវចូលផ្ទះការលួចធ្វើប្លង់កម្មសិទ្ធិនិងលួចលក់ដីមិនឲ្យបងប្អូនបង្កើតដឹងទំនាស់ដីសហគមន៍គ្រឹះសាសនា ទំនាស់ជួលផ្ទះរងការចោតប្រកាន់ថាបើកពិសាចានិងទំនាស់ប្តីប្រពន្ធលែងលក្ខណីជាដើមរយបញ្ហាដែលបងប្អូនលើកឡើងមកនេះត្រូវបានអាយ៉ាដាមមកធនិនអភិបាលខេត្តពោធិ៍សាត់ជួយសម្របសម្រួលដោយសន្តិវិធីដែលធ្វើឲ្យភាគីទាំងសងខាងអាចទទួលយកបានបញ្ចប់រឿងត្រឹមនឹងរឿងណាពិបាកយល់អាយ៉ាដាមនឹងឲ្យក្រុមការងារអាជ្ញាធរមូលដ្ឋានសមត្ថកិច្ចនិងមន្ត្រីជំនាញចុះទៅពិនិត្យមើលជាក់ស្ដែងដល់កន្លែងដល់ផ្អែកទៅលើច្ប
ប្រជាពលរដ្ឋប្រមាណជាង 100 នាក់មកពីរុស្ស៊ីល
ថ្ងៃទី1ខែកញ្ញាឆ្នាំ2021នេះអាយដាមមកធននបានជួយសម្រាប់សម្រួលនិងដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋបានច្រើនករណីដោយសុំហេតុសំផលហើយប្រជាពលរដ្ឋដែលមានបញ្ហាបានទទួលយកដោយក្តីរីករាយមិនមានការគុំគួននោះទេ នាព្រឹកថ្ងៃទី31ខែសីហាឆ្នាំ2021រដ្ឋបាលស្រុកបាកានបានរៀបចំពិធីសំណេះសំណាលជាមួយមន្ត្រីរាជការស្រុកបាកាននិងពិធីប្រកាសប្រធានការិយាល័យអប់រំស្រុកស្តីទីក្រមអធិបតីភាពឯកឧត្តមទុននិងអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីឯកឧត្តមសមាជិកក្រុមប្រឹក្សាខេត្តលោកស្រីអភិបាលរងខេត្តសមាជិកសមាជិកាក្រុមប្រឹក្សាស្រុកឃុំអភិបាលស្រុកប្រធានអនុប្រធានមន្ត្រីជំនាញខេត្តនាយកនាយករងកងកម្លាំងប
ស្ដីពីការធ្វើសមាហរណកម្មបុគ្គលិកនិងការរៀបចំមុខតំណែងគ្រប់គ្រងនៅក្នុងរចនាសម្ព័ន្ធនៃរដ្ឋបាលស្រុកបាកានខេត្តពោធិ៍សាត់បានតែងតាំងលោករីណាអនុប្រធានការិយាល័យអប់រំយុវជននៅកីឡាស្រុកឲ្យបំពេញការងារជាប្រធានស្ដីទីការិយាល័យអប់រំយុវជននៅកីឡាស្រុកបាកាន អាយដាមម៉ៅតនិនអភិបាលខេត្តមានប្រសាសន៍ទៅកាន់លោកអភិបាលស្រុកតលូសែនជ័យរូបណាដែលមានសមត្ថភាពគុណធម៌ពុពេញទៅដោយចំណេះដឹងចំណេះធ្វើនិងបទពិសោធន៍ពិសេសធ្វើជាគំរូល្អសម្រាប់មន្ត្រីក្រមអាវ៉ាន់គឺយើងត្រូវតែមានការជ្រើសរើសសម្រាប់ធ្វើជាឪពុកម្ដាយគ្រូនៅក្នុងស្រុកតលូសែនជ័យអាយដាមមានប្រសាសន៍ទៀតថាមរយៈកាលនេះដោយសារជំងឺកូវីដ-19កំពុងរីករាលដាលទូទាំងពិភពលោក នៅក្នុងប្រទេសកម្ពុជាយើងដោយឡែកក្នុងខេត្តពោធិ៍សាត់ក្នុងចំណោមប្រជាជនសរុបជាង50ម៉ឺននាក់ពុំមាននរណាម្នាក់ឆ្លងនៅជំងឺកូវីដ-19នោះទេកត្តាទាំងអស់នេះអាស្រ័យដោយបងប្អូនប្រជាពលរដ្ឋយើងមានការប្រុងប្រយ័ត្នខ្ពស់ស្ដាប់តាមការណែនាំរបស់ប្រមុខរាជរដ្ឋាភិបាលនិងអនុវត្តបានត្រឹមត្រូវតាមការណែនាំរបស់ក្រសួងសុខាភិបាលទើបយើងជាផុតពីជំងឺកូវីដ-19នេះអាយដាមមានប្រសាសន៍ថាសូមអោយលោកគ្រូអ្នកគ្រូដែលជា
ឆ្លាក់នៅភៀបផ្នែកធ្នូរបស់ជនជាតិយើងតើយើងប្រសូតចេញឲ្យធនធានមនុស្សចំនួនក្រោយតើវាមានកម្រិតប៉ុណ្ណាដូច្នេះកបបីលោកគ្រូអ្នកគ្រូត្រូវយកចិត្តទុកដាក់មានឆន្ទៈក្នុងការបំពេញការងារមានសាមគ្គីភាពទីក្នុងបានល្អនិងមានការបណ្ដុះនៅចរិតជាតិនិយមបើយើងភ្លេចក្រក្រដេញតន់យើងភ្លេចសង្គ្រាមសង្គ្រាមនឹងកើតឡើងប្រទេសជាតិមានសុខសន្តិភាពពេញលេញនិងអភិវឌ្ឍលើគ្រប់វិស័យក្រុមការដឹកនាំរបស់សម្ដេចតេជោដែលល
ចំពោះមន្ត្រីក្រមអវ៉ាត់មានវប្បធម៌ចែករំលែកសាមគ្គីផ្ទៃក្នុងល្អនិងយោគយល់អធិស្ស្រ័យគ្នាទៅវិញទៅមកទាំងអស់នេះគឺជាកិត្តិយសនិងភាពថ្លៃថ្នូររបស់លោកគ្រូអ្នកគ្រូនិងថ្នាក់ដឹកនាំអតីតអប់រំយុវជនកីឡាខេត្តទាំងមូលដែលទទួលបានពីការអបអរសាទរពីសំណាក់មាតាបិតាអាណាព្យាបាលសិស្សនិងប្រជាពលរដ្ឋជាជាមិនខាន ក្នុងឱកាសនោះអាយដាមក៏បានចែកជូននូវវត្ថុកំឡោដៃដល់លោកគ្រូអ្នកគ្រូក្នុងម្នាក់ម្នាក់ទទួលបានសរុងមួយដោយឡែកសម្រាប់អ្នកគ្រូមានផ្ទៃពោះនិងត្រៀមឆ្លងទន្លេក្នុងម្នាក់ម្នាក់ទទួលបានសរុងបីព្រមទាំងថវិកាបន្ថែមមួយចំនួនទៀតជូនដល់គ្រួសារនិងវត្តជនផងដែរ នាព្រឹកថ្ងៃទី5ខែកញ្ញាឆ្នាំ2020លោកខូរីដាអភិបាលរងខេត្តតំណាងអាយកដំមោធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានដឹកនាំដំណកូនកងោកអមតាមសងខាងផ្លូវបុផាលាក់ខ្លួនស្ថិតក្នុងឃុំប្រម៉ោយស្រុកវិលវែងខេត្តពោធិ៍សាត់នៅត្រង់ចំណុចភ្នំ1500ដែលមានការចូលរួមពីអភិបាលក្រុងស្រុកថ្នាក់ដឹកនាំមន្ទីរអង្គភាពជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3លោកមេភូមិមេឃុំព្រមទាំងយុវជនយុវនារីជាច្រើនរូបទៀ
ការដាំដើមកងោកពិតជាមានសារៈសំខាន់ណាស់គឺដើម្បីបង្កើនធនធានធម្មជាតិឡើងវិញការពារធនធានធម្មជាតិចម្រុះរក្សាបរិស្ថានបៃតងគុណភាពដីជំរកមនុស្សសត្វដែលអាចធ្វើឲ្យយើងកាត់បន្ថយបាននូវភាពប្រឈមនិងគ្រោះមហន្តរាយដល់គ្រោះរាំងស្ងួតបំរែបំរួលអាកាសធាតុភ្លើងឆេះព្រៃខ្យល់កន្ត្រាក់ទឹកជំនន់ដែលមិនដែលមកពីការបាត់បង់ព្រៃឈើហើយព្រៃឈើគឺជាប្រភពធនធានធម្មជាតិដ៏សំខាន់សម្រាប់ប្រទេសជាតិ ជាពិសេសអតិថិជនទេសចរមកទស្សនាផ្លូវបុផាលាក់ខ្លួនភ្នំ2500នៅក្នុងខេត្តពោធិ៍សាត់កាន់តែច្រើនឡើងថែមទៀតពីមួយឆ្នាំទៅមួយឆ្នាំលោកបានថ្លែងបន្តទៀតថាការដាំដើមឈើមិនមែនជាកាតព្វកិច្ចរបស់ជនណាម្នាក់ផ្ដាច់មុខនោះទេតែជារបស់យើងទាំងអស់គ្នាដែលចាំបាច់ត្រូវមានការចូលរួមទាំងមន្ត្រីអាជ្ញាធរខេត្តមន្ទីរអង្គភាពអង្គការនិងប្រជាពលរដ្ឋតាមមូលដ្ឋានផ្ទាល់តែម្ដង ទន្ទឹមនឹងនេះដែលបង្ហាញអំពីផលវិបាកនៃការបាត់បង់ព្រៃឈើថាគ្មានព្រៃឈើនិងគ្មានទឹកភ្លៀងនិងឈានទៅជួបការពិបាកដោយមិនអាចបង្កបង្កើនផលដំណាំបានជាចុងបញ្ចប់លោកសូមអាជ្ញាធរក្រុមលំដាប់ថ្នាក់បង្កើនកិច្ចការពារសុវត្ថិភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈរបៀបរៀបរយនិងសម្រួលចរាចរណ៍បានល្អប្រសើរដើម្បីបង្កលក្ខណៈងាយស្រួលជូនដល់បងប្អូនប្រជាពលរដ្ឋនិងភ្ញៀវទេសចរនៅក្នុងអំឡុងពេលបុណ្យភ្ជុំនេ
ព្រឹកថ្ងៃទី4ខែកញ្ញាឆ្នាំ2023នៅមន្ទីរពេទ្យបង្អែកបកានមានធ្វើពិធីបញ្ចុះបឋមសិលាកសាងអគារសម្រាប់ព្រះសង្ឃគង់នៅព្យាបាលជំងឺក្រោមការប្រដូចផ្ដើមគុណិតពីព្រះរាជគុណសុតន្តោឡៃកនព្រះគ្រូចៅអធិការវត្តបកានពិធីនេះមានការចូលរួមពីលោកខៀវចៃប្រធានក្រុមប្រឹក្សាស្រុកបកានលោកផៃលេងអភិបាលនៃគណៈអភិបាលស្រុកបកានលោកកៅសាងផលបុណ្យនាយកប្រតិបត្តិមន្ទីរពេទ្យបង្អែកបកាន គ្រូពេទ្យនិងប្រជាពលរដ្ឋមួយចំនួនទៀតលោកផៃលេងអភិបាលនៃគណៈអភិបាលស្រុកបកានបានសម្ដែងការសាទរនិងគាំទ្រយ៉ាងពេញទំហឹងចំពោះព្រះរាជគុណឡៃកនព្រះគ្រូចៅអធិការវត្តបកានដែលបានជួយកសាងអគារពេទ្យមួយខ្នងទុកនៅក្នុងមន្ទីរពេទ្យបង្អែកបកានសម្រាប់ព្រះសង្ឃគង់សម្រាប់ព្យាបាលជំងឺនាពេលនេះការជួយកសាងអគារពេទ្យសម្រាប់ព្រះសង្ឃទុកក្នុងមន្ទីរពេទ្យនេះជាលើកទី1ហើយក្នុងស្រុកបកានជាទង្វើមនុស្សធម៌និងជាគំរូមួយដ
thàn bạch chạy kỳ tích, đau tình yêu tiền quân ập hiếp nâng sập hồn ập hiếp. Bạch đại chạy quân lại con, bạch cử cháu ạ thị ca vọt bạc án miền giọng đại ca thà. Đau mơ khơi anh ta môn tì bệnh ni mùi ni mùi, bông miền ạ kia đạch đòi lại xa mạp bạch xong cùng nợ bạch chìa bà chùm ngư nút. Bạch ông có miền cùng nợ bạch đàm sang xong ạ kia mùi khăn nợ khăn môn tì bệnh bằng ạch bạc án đi. Đâm bây nhì sử dụng xa mạp bạch xong cùng nợ, cùng ao lục lòng chìa mùi nâng nệ chùm ngư chìa cửa hòa. Ả kia bếp đài thuơ bí thi bình cho bà thông sẽ là nếp bí ní miên tâm hôn bàm bầy mét, côn nâng đọc bàm mùi mét, chai chanh chi bầy bần tục miên bần tục tức nâng bóng bẹt đào xăm bà rẹ bà bà mùi châm nguồn tiệt. Bẹt đài chắc con lại con miên xong đại ca bằng chạy thà. Ả kia bếp ní nâng sang xong rủi rò chi sạch thập bó khăn nông rạy dạp bèl bí rư bầy khai bà nọ. Cả lăng đài xa ca rùm xa hạ ca khní rô bò bà cháu ạ thị ca vót, cực vót khăn nông sọc bà cán, kào ông cùng nịch bà đuôi bà đá ướp rô bò bà ông bà toàn. Dông tam bị thả, bà đá chạc nâng ảnh chạc đá tuần tâm khní. Đôi chân này bê ní khang bà đá chạc miên ca rì châm ra ơn xâm rùm hói, bà khang ảnh chạc miên ca khắc khá đá vấy, khang bà đá chạc trâu tài chui bông pinh khní tù vinh tù mộc. Bà thả bà đá chạc rùa bán, có đài xa bà đá bà rì sát châm nô chương vót phong đài. Bà đại chạc con lại con, bà kru cháu ạ thị ca vót bà cán, bàn chùm rùi nhau bà cháu ạ thị ca, kà nạ kà mạ kà ạ chá, kru vót ả rám khăn nông sọc bà cán, chùi sọc sai nâng kiên cố rộng sọ bà rà sạch chân kru lùm đập thân ác, đâm bây miên sạch thịa chả thả lá cho rùm bà cháy, dô ngọt có sạng ạ kia bếp xa mạ rạp bà sông cùng nâu bà chì bà chùm ngữ nâu khăn nông mùn tì bếp bằng ách bà cán nì, mà giang tiết bà đại chạc con đăng thả. Môn tì bệnh bằng ảnh bà cán ít chọc châm là thân hạ lịch mũi tu tiên bà tích, khăn ông ca đặng nôm cực rộng bòm ra dì và ảnh máy bà rịt thán, nâng ca rịp châm tì thị lìa khăn ông bà rịt viên miền ở rộ bì bà rịp rồi lọ. Bà đại chạc con miền xong đại ca thả, nâu bê đài môn tì bệnh bằng ảnh bà cán miền ạ kia đạch đo lại, xâm rạp bà xong cùng nâu bà chùm ngữ bàm ní. Thay cáo môn tì bệnh bằng ảnh xem Lúc trên lấy áp bị bà rộng này cần áp bị bà khai Pursat này thay tí bí khai cả nhà chân nằm bí bọt mập hơi. Bạn đặng nôm cầm lăng châm rốc khăn ông sọc rạc cố cho tự bằng cạp bà lầm mức hôn bọt dọc đầy rốt đòi khó chấp bắp. Nơi châm nội chương khăn ông mở liền thấp bánh, ô thơm mó, thật khăn ông phùm sạch lợt. Khung ơn xa chấp bọ sọc rạc cố khai Pursat
ដែលជនខិលខូចលួចបោះបង្គោលរបងយកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួននៅពេលចុះទៅដល់ឃើញជនអាណានិគមបោះបង្គោលរបងពាត់យកដីតាមជើងភ្នំយ៉ាងអាណានិគមថាបែបនេះលោកជិនឡៃបានបញ្ជាឲ្យគ្រឿងចាក់ឈូសផ្ដួលរបងចោលនិងចាប់ខ្លួនជនល្មើសប៉ុន្តែពួកគេបានរត់គេចខ្លួនអស់ លោកជិនឡៃបានដឹងថាដីនៅតំបន់នេះគឺជាដីរបស់រដ្ឋដែលបានចុះបញ្ជីរួចហើយហើយបានជួលទៅឲ្យក្រុមហ៊ុនចិនធ្វើការអភិវឌ្ឍដាំដំណាំកសិឧស្សាហកម្មប៉ុន្តែក្រោយមកដោយសារក្រុមហ៊ុនខ្សែទុនក៏បានប្រគល់មកឲ្យរាជរដ្ឋាភិបាលគ្រប់គ្រងវិញលោកបន្តទៀតថាដោយសារឃើញទុកចោលយូរក៏មានជនខិលខូចនាំគ្នាមកបោះបង្គោលរបងហុំព័ទ្ធយកក្នុងគោលបំណងធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនតាមការស្រាវជ្រាវ អ្នកដែលទៅចាប់យកដីរបស់រដ្ឋទាំងបំពេញច្បាប់នេះភ្នាក់ងារចរាចរណ៍ជាកូនចៅនិងបងប្អូនរបស់អតីតមេឃុំអនសាចំបក់ដែលលាឈប់ពីតំណែងកាលពីប៉ុន្មានខែមុននេះសរុបប្រមាណជាង300ហិកតាឯណោះលោកអភិបាលរងខេត្តបានដឹងថាកន្លងមកអាជ្ញាធរមានសមត្ថកិច្ចបានហៅណែនាំធ្វើកិច្ចសន្យាឲ្យរុះរើនិងបញ្ឈប់ការចាប់យកដីរដ្ឋនេះចំនួន2លើកមកហើយប៉ុន្តែពួកគេនៅតែមិនស្ដាប់ ការចុះមកលើកនេះប្រសិនបើមានការជំទាស់ជាមួយនឹងសមត្ថកិច្ចក្នុងការផ្ដួលបង្គោលរបងនិងត្រូវខាត់ខ្លួនជាក់ជាមិនខានប៉ុន្តែពួកគេមិនត្រឹមតែមិនហ៊ានចេញមុខរារាំងប៉ុណ្ណោះទេគឺបានរត់គេចខ្លួនអស់តែម្ដងលោកជិនឡៃបានបញ្ជាឲ្យសមត្ថកិច្ចឈូសផ្ដួលបង្គោលរបងទាំងចាស់ទាំងថ្មីឲ្យអស់ហើយខ្ទមអ្នកខ្វៀលគោខ្វៀលក្របីទាំងប៉ុន្មាននោះក៏ត្រូវរុះរើចោលដែរព្រោះថាការសង់ខ្ទមខ្វៀលគោខ្វៀលក្របីនេ
ដែលមានការរស់នៅនិងធ្វើការឃាត់ខ្លួនតែម្ដង។